ឧត្តសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈសកេកាមេចរូបេកริសករតតេចន្តនិខេវិមានេទីពេរដ្ឋេជិគិមេតរុវណ្ណកហនេកេហវត្ថុមហេខេទេភូមិយចយន្តុទេវីចលថលវិសមេយកន្តពនីគាតិងសន្តាសន្តិកយ៉ាងមុនីវរវចនាំងសាធវោមេសនន្តុធម្មសវណ្ណកាលោអាយំពុតន្តាធម្មសវណ្ណកាលោអាយំពុតន្តាធម្មសវណ្ណកាលោអាយំពុតន្តាភ្លេងសាធការWe'll be right back.
ៃសែនេយខ្វល់ហារតីពុនប្រមាណរួងអើយតែបរាជ័យក្រុមទីឋានខកខានពំបានដូចចិនដាដងនោះក្រុងអាសូរៃខត្តយាវងពងព្រះប្រមៀខ្វល់ក្នុងទីយាពុនពេកកៅគង់ក្នុងពុនលាចាំមើលផ្លូវអាមាតចេញទៅយាងវៃរៀបឯបាដាលបុរីរងចាំយូបន្តិចពេលនោះស្រាប់តែសូមក្រាបថ្វាយបង្គំព្រះចៅក្រុងលង្កាបុរីអើអើល្អហើយវៃរៀបណាមាសជេថាពេលនេះណាបាត្រូវយើងអន្ទងលោមកនេះតាមតម្រិះអមកជួយការពារក្រុងលង្កាតតាំងនឹងពួកបាក់ស្វ័យមនុស្សាតើណាមាសជេថាយល់យ៉ាងណាដែរទៅមកពិតព្រះចៅក្រុងលង្កាបូរីសំដាប់តាមនៃព្រះតម្រិះទូលបង្គំត្រេកអរនឹងជួយណាស់លើកស្ទួយដាច់ជាពុជពងអាសូរីដឹងហើយប្រងើយវាមិនសមសូមថ្វាយបង្គំលាគ្មាតខ្មៃទៅធ្វើសង្គ្រាមនឹងបះស្បៃដណ្ដើមយកជ័យថ្វាយព្រះជេថាណាក្រាបទូលThank you.
្រះរាមីគង់មួយអង្គីក្នុងពុនលាជ័យលាជ័យស្រយ៉ងអេស្រយត់ស្លន់ហារតីមកមៃនឹងគិនហែសៃសេដាសេដាតតយលេរលកបបកាត្រាញ់សັ້ນខ្លាចឈៀងឆានស្វងមច្ឆាមច្ឆាហាប់ហាលេប្រឡាញ់ក្នុងទឹងថ្លាផ្លែតារៀមរាសកាលៃកាលៃអោសេដាកែបងអើដល់ពីឆ្នាំហើយអូនប្រត់មាត់កម្មអ្វីពីអ្វីអើយមកកុំចាត់ឲ្យអូនអើយប្រត់មាត់បែកគ្នាហៀបានពេលនេះរៀមបងរងទុំអិនសបាយអើមានលហើយលហើយទូពីប្រានបាត់អូនសូនឆឹងអើយពុំដឹងបានតាថ្ងៃអើយណាបានជួបគ្នាហាអើយThank you.
ថ្វាយបង្គំព្រះអង្គអើល្អហើយល្អហើយសេនាទាំង4ប្រាណណាចូលរកទីកន្លែងសម្រាប់ចុះដងនោះព្រះស្រីលះអនុជាលូជុំពលពុនពលនារីអស់ហើយមិនកន្តើយក៏លើកកប្រណមបង្គំទូលថាបបពុតព្រះរាមាអង្គប្រជេថាខ្ញុំប្រការណាសូមអោនប្រានគុំគាល់អង្គអិនរិនសាក់សានគ្រប់ប្រានចាំស្ដាប់រាជអង្ការក្រាបទូលអោណាស់ល្អណាស់អនុជានិងសេនាគ្រប់អង្គាជុំគ្នាវេលាដ៏ប្រពៃផ្លាច់តែរៀបបងទេណាថ្លៃសបិនផ្លាច់ក្រៃខុងសពដងឃើញរូបរាងរងទ្រង់គ្រឿងរតនាភ្លឺភ្លេកថ្លៃថ្លាលើអ្នកផងព្រៀបដូចអមរិនព្រះអិនច្បាប់ច្បងឈានដើរម្ដងម្ដងរញ្ជួយព្រាត់តពីស្រាប់តែជើងបងមកខាងផងក្នុងដីណាបងសានផិតភ័យសពអិនត្រីស្រែកអោយគេជួយស្ទួយជីវីនាទីនេះម្ដងឆ្លងពុតគ្រោះតើសបិននេះល្អឬអាក្រក់ឲ្យដកអារម្មណ៍ពុំមានលុះអិនណាពិភេកចូលមកទាយទោះរឿងនេះកំពុងខ្ពស់ឬយោអាប់ពិភេកហោរាទទួលព្រះរាជបញ្ជាក្រាបទូលពិភេកហោរាលូបានទទួលព្រះរាជអង្ការស្រេចកាលណាក៏ឈោងចាប់ក្តារនឹងដីសមកគុណគូតាមក្បួនត្រៃវេតសង្កេតតាមត្រៃយុទ្ធត្រៃដាឃើញច្បាស់កាលណាទូថ្វាយក្សត្រាទ្រង់សំដាប់តាមអត្តន័យអបពុតប្រភីសវងពងក្រឡាជើងលេឆ្លោយថានឹងមានគ្រោះភ័យក្នុងអត្រៀតនេះរំលងយាម3សូមព្រះអង្គលេលបាតតាមតម្រាសូមទ្រង់ចាត់ចែងគ្រប់ច្រកលហកកុំឲ្យធ្លោយខោខានអាសាតម្រាំផ្កាយព្រឹករះកាលណាទើបអង្គសត្រាផុតគ្រោះភ័យក្រាទូលអងនោះសម្ដេចព្រះនរាយរឹងរិតចេះស្ដាអស្ចារលុះទ្រង់សម្ដាប់ពីពេកប្រាយប្រាប់សពគ្រប់ប្រការព្រះចក្រាមិនបងអង្គយូក៏បញ្ជាថាអើបើដូច្នោះហើយណោះសង្គ្រាបចម្ពោះពៀនអង្គត់វិយបុត្រហនុមានតាថ្លៃសិនអ្នកត្រៀមប្រានប្រញាប់ការយាមល្បាតតាមទំនាយពីពេកហោរាកុំឲ្យធ្លុយការវិយអីសោះណាត្បិតអីយើងមានគ្រោះលុបកាយព្រឹករះហួសទៅផុតភ័យឮទេសេនាទាំងអស់គ្នាទទួលព្រះរាជបញ្ជាក្រាបទូលដងនោះស្ដេចស្វាសសពបុតព្រះពីលូលឺព្រះនរាយចេញអង្ការស្ទុះមកលួតក្រាបទូលថ្វាយថាសូមប្រែក្រឡាណឲ្យធំមហេមាដើម្បីខំបៀមយាមការពារថ្វាយព្រះរាមាគង់គាប់ទីយាជារៀងទៅក្រាបទូលThank you.
យាមមកល្មងយាមណាយាមកុំយាមដេកបើដេកកុំយាមអបោយ៉ាណូងោកណាវិញអំណាប់អើអត់តោះមកណាឡំចេញយាកស្មាសោះហ្នឹងយាមើលពូវាយាមក្បាលអាមីហ្មងអូមើលដារមើលអាណាមួយកេះហើយសួនទេសិនអូប្រែក្លាជ្រុលចាស់រួយយាប់ដាររមិចអីយាអូអូមកមួយធ្វើឲ្យវាណាយាយាមកនេះវាសួលវាយាយើងងក់មកអើលើកជើងមើលឆ្កែហើយអីយ៉ាកែឲ្យសួរនេះហ្នឹងអានេះណាតិតចាំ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 យេតេតាយេតេតាស្អីតាតេតាណែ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 តាជាតីតសេនាប្ររាមដែរតាតែឥឡូវហ្នឹងតានឹងចាស់ហើយរស់តែក្នុងព្រៃណោះអូណែតាកុំស្និទ្ធស្នាលពេកស្គាល់គ្នាពីកាលហ៎អូអានតិតនេះតោះតែសោកជែកវាមិនបានណែចេកណែចេកអើណែរួចចុះនឹងច្បាយយើងមានរឿងអីទូងស្គកតព្រៃឡើងអើងអាប់ពលរេយលបាក្បាលមីខាប់ប្រុងចាប់ប្រុងចងណាគេដែរណាអាចៅណែណែណែតារឿងនេះជារឿងលក្ខណៈខ្ពស់បើសិនដៃជ្រួតជ្រោះស្បាស់ជាមរណាព្រះអង្គមានភ័យដល់ព្រះកាយាណាផុតក្រលូត្រាផ្កាយប្រករេណាតាណាអូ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 អញ្ចឹងទេអាចៅហាម៉ែអញ្ចឹងតាលៀមមកគ្រាសិនចុះណាកុំអោយបខខុសនឹងរាជជាជាប៉ុន្តែបើសិនមានអាសន្នគ្រូភ័យយាណាតានឹងមនីនាមកជួយអាចៅភ្លៀមអាចៅអាអញ្ចឹងតាលៀឲ្យណាចៅណាតាមកកកូនស្រួចហ្មងដូចដោកហ្មងអើតាលៀអាចៅអើអាយយអុយមកផ្លូវណាទៅផ្លូវណីណ៎ណាមកអាចេកអាចេកអាចេកអាចឹងនេះស្អីតាឲ្យអញមិញឲ្យចែកគ្នាស្អីThank you.
ាឈានអញអូងោខ្លួនឯងអាណានាឈានអាយ៉ាអូអូអបខៃប្រឹករៀលណាអានណៃអានណៃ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 ម៉ាម៉ៃយីយោអាយទៅណាវិញណូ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 ផ្កាយប្រឹករៀលហាអរ៉ៃប្រាយប្រឹករៀលដាស់គ្នាមកណារួអរ៉ៃអាកាយប្រឹករៀលហើយណូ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 អាឃើញណូតាប៉ណ្ណេះផុតគ្រោះភ័យហើយយើងណែណែណែឲ្យចោះច្បាស់នៅមើលដៃឯងចូលណាអ្នករបងឯងមិនគុំមើលណាណែអូអាកាយគ្នាយើងក្រៅមកណាវើThank you.
ដងនោះសូគ្រីខ្ញុំពូពៀនអង្គត់វៃយបនហាំងនោមានលុះភ្យាក់ដឹងប្រានស្រេចកាណាពុំឃើញពុំយល់អង្គសត្រាភ័យព្រួយក្នុងចន្ទាពន់ពេកក្រៃហើយក៏ស្រដីថាណាបាក្របីស្រីហាំងនោមានណាអ្នកបានប្រឹងប្រែងប្រានឹងធំអស់ចាបៀមព្រះមលាអង្គសត្រាជាការយាមកាម5សត្រូវណាឥឡូវមិនដេចបាត់ពុំដឹងសោះតើខ្មាំងវាប្លងផ្លោះតាមណាទៅលោបយកទៅបាត់ស្ងាត់គ្រប់ផ្លូវលុះនោះឥឡូវពុំឃើញសងណាហង្សនោមានហង្សនោមានលុះឮអង្ការបាសក្រីបដូច្នោះហើយមិនកន្តើយក៏ឆ្លើយតបទៅថាបបិទ្ធសក្រីបខ្លាំងនៅលើទ្វីបលោកាទូបង្គំសេនាកំបើកនេត្រាមិនហ៊ានព្រិចប៉ុន្តែនោះមិនដឹងជាមានមុនអ្វីឲ្យខ្ញុំថ្មិចប្រហែលតែបន្តិចធ្វើឲ្យឆ្លើយការបើដូច្នេះតាមតម្រេះទូលបង្គំសូមទ្រង់ផ្គូផ្គុំលេខតម្រាតាមក្បួនត្រៃវេតសង្កេតតាមត្រៃយុទ្ធត្រៃដាតើមានបច្ចាណាហ៊ានមកបំពេញធ្វើដូច្នេះក្រាបទូលហើយយើងដេកនឹងត្រូវសំដំអាសូរីវៃរៀបនឹងវាត្រូវរូវនឹងលង្ការអប្រៃមកសើបការហើយវាបាញ់កំភ្លោះកើបំឡំភ្នែកធ្វើឲ្យយើងដេកធ្លោយអាសាលោកចាប់យកពីភេកនឹងទៅផ្លូវព្រះសូរិយាឯអង្គសត្រាអនុជលក្ខវាយកទៅដាក់ក្រំដើមរបស់ពេជ្រមុតត្រៃឯអង្គចោមច័ន្ទព្រះរាមាវាបានពំពៀទៅឯបាទាបូរីធ្វើទុកធ្វើទោសប្រងប្រឡាយគប់ព្រះហាតីវៃរៀបរិជាដងនោះហនុមានលូបានស្ដាប់ឮដូច្នោះហើយមិនកន្តើក៏សួរបញ្ជាក់ថារឿងនេះរបោរបេះនោះអស់ទៅហើយធ្វើមិនដេចឡើយឲ្យផុតមរណាសូមទ្រង់វាយលេខតាមតម្រាតើខ្ញុំសេនាធ្វើដូចម្តេចក្រាបទូលសុគ្រីពស្ដេចស្វាលូលឺវាចាហនុមានដូច្នោះក៏បើកប្រអស់តបទៅថាជើងលេខឆ្លើយថាចំពោះក្សត្រាអង្គព្រះរាមាតើតែហនុមានឯងហើយដែលមានឫទ្ធាទើបអាចពុះពៀជួយមិនស្រយុទ្ធណាឯអង្គព្រលក្ខជើងលេខឆ្លើយជាគឺបាអង្គត់ទើបរំដោះបានដោយចិត្តមោះមុតអនុជលក្ខចាផុតពីខ្សែសង្ខារឯហោពិភេកបើតាមជើងលេជពូពៀនសេនាទើបអាចរំដោះបានពីផ្លូវសូរិយារះឡើងកាលណាមិនចេះខ្សែប្រានអើបើដូច្នេះកុំប្រហែសនាំអាយុចេញទៅតស៊ូជាការប្រញាប់ឬទេទទួលបញ្ជាក្រាបទូល